សួស្តីទាំងអស់គ្នាជួបគ្នាបន្តទៀតជាមួយនឹងសាច់រឿងរួមមកវិញដើម្បីសងសឹកភាគទី11 12 13 14និង15បញ្ចូលគ្នាបានមួយវីដេអូនេះទាំងអស់គ្នាណាតោះចូលរួមទស្សនាទាំងអស់គ្នាលោកពូខ្លែងខ្លាយដែលជាទូប្របាយយើងមានឈ្មោះថាស៊ូជិនយៀននឹងគឺបាននាំក្មួយស្រីខ្លែងខ្លាយមកដល់ជំរំរបស់គាត់ហើយកាលបើទៅនោះក្រុមគិតកោដែលជិនយីបានមកជួលកាលពីមុននឹងគឺជាក្រុមគិតកោរបស់គាត់នឹងគាត់គឺជាអ្នករៀបចំឡើងគឺជាក្រុមគិតកោដ៏ល្បីឈ្មោះនៅក្នុងពិភពគុនថែមទៀតផងទាំងអស់គ្នាប៉ុន្តែក្រុមគិតកោទាំងអស់នោះគឺចាត់ទុកតួប្រុសដូចជាបងប្រុសបង្ការរបស់ពួកគេអញ្ចឹងហើយនៅពេលដែលឃើញថាមាននាំតួស្រីមកអញ្ចឹងទៀតពួកគេក៏ហៅតួស្រីរបស់យើងសិតតែបងស្រីគឺបងថ្លៃពេញពេញមាត់តែម្ដងកូនចៅរបស់ស៊ូជិនយៀនក៏បាននិយាយថាកលលៃរបស់ពួកគេនឹងគឺខាតអបអរសบายរីករាយបែបហ្នឹងអរិយពេលជាង10ឆ្នាំមកទៅហើយមិនដែលបានរីករាយម្ដងណានោះទេស៊ូជិនយៀនបានរៀបរាប់ថាបងប្អូនរបស់គេទាំងអស់ហ្នឹងគឺសិតតែជាក្មេងកំព្រាគ្មានទីកន្លែងស្នាក់នៅពិតប្រាកដគ្នាពិតប្រាកដទាំងអស់ដូចគ្នាអញ្ចឹងគឺគេបានប្រមូលផ្ដុំអ្នកទាំងអស់គ្នាមករួមរស់នៅជុំគ្នាដើម្បីមើលថែគ្នាទៅវិញទៅមកតែប៉ុណ្ណោះទេឬសំដីបែបហ្នឹងក៏ធ្វើឲ្យទូស្រីរបស់យើងនេះគាត់អាណិតតួប្រុសខ្លាំងមែនទែនព្រោះអីនឹងតួប្រុសគាត់ក៏មានប្រវត្តិជាគ្រួសារដែលល្បីឈ្មោះដែរប៉ុន្តែព្រមរយៈពេលតែមួយយប់ទេគ្រួសារក៏ត្រូវវិនាសហើយគាត់ក៏ត្រូវរស់ដោយគ្មានទីពឹងជាក្មេងកំព្រាតាអាណាថាតាមចាំថ្នល់រហូតមកអញ្ចឹងណាគួរតែមានកលៃរស់នៅមួយសមគួរប៉ុន្តែមិននឹកស្មានថាធ្លាក់ខ្លួនមកដល់ថ្នាក់នឹងទេនៅពេលដែលនាយចុះនាយឡើងនាងក៏នឹកទៅដល់រឿងកំសត់របស់ខ្លួនឯងវិញវាដូចជាសុបិនដ៏អាក្រក់របស់ខ្ញុំដែលបានកើតឡើងខ្ញុំស្រឡាញ់មនុស្សខុសប្រឹងប្រែងធ្វើគ្រប់សពបែបយ៉ាងទាំងអស់ដើម្បីគេប៉ុន្តែផ្ទុយទៅវិញគេបានបំផ្លាញបេះដូងរបស់ខ្ញុំបំផ្លាញទឹកចិត្តថែមទាំងបំផ្លាញអាយុជីវិតរបស់ខ្ញុំថែមទៀតផងសូមបាច់តែភ្នែកក៏ពុំអាចស្រក់បាននៅសល់តែដំណក់ឈាមក្រៀមក្រពិតនៅក្នុងភ្នក់ភ្លើងតែប៉ុណ្ណោះនេះគឺជាសម្បិនដ៏អាក្រក់មួយនៅក្នុងឆាកជីវិតរបស់ខ្ញុំធ្វើឲ្យខ្ញុំចងចាំបំភ្លេចនោះទេលោកជឿទៅទេថារឿងដែលបានកើតឡើងពីអតីតកាលនិងបច្ចុប្បន្ននេះវាសុទ្ធតែជាកម្មពីរបស់មនុស្សម្នាក់ម្នាក់នៅពេលនោះស៊ូជិនយានគាត់និយាយថាខ្ញុំជឿប៉ុន្តែដរាបណាមានខ្ញុំនៅក្បែរនាងខ្ញុំមិនឲ្យនាងហូរទឹកភ្នែកទៀតនោះទេហើយក៏មិនឲ្យនាងខ្សោះក្រៀមទឹកភ្នែកជាមួយនឹងភ្នក់ភ្លើងអីទៀតនោះដែរជឿខ្ញុំចោះចំណែកអៃលីនសៅវិននៅវិញនៅពេលនេះបងប្រុសរបស់គេចាប់ដើមសង្ស័យអំពីទង្វើរបស់គេឲ្យពោះមើលទៅគេនោះដូចជាខំធ្វើការចម្លែងខំប្រឹងប្រែងទំនាក់ទំនងជាមួយនឹងគ្រួសារឆឹងចម្លែងទើបលីនសៅជីដែលជាបងប្រុសនោះក៏បានមកហាមប្រាមថាមិនបាច់ចាំប្រឹងប្រែងធ្វើការងាររកស៊ីពិនិត្យបញ្ជីរបស់គ្រួសារឲ្យទេព្រោះនេះគឺជាទូនាទីរបស់យើងតែប៉ុណ្ណោះទូនាទីរបស់ឯងគឺត្រូវតែប្រឹងប្រែងប្រឡងឲ្យជាប់ជាមន្ត្រីតាមការរៀបចំរបស់ចាស់ទុំទៅគឺបានហើយកុំខ្វល់ពីការរងងាររកស៊ីរបស់យើងបន្តទៀតអីបន្ទាប់មកលីនសាវុនគាត់មានការសង្ស័យខាងណាគាត់គិតថាអង្វីវហើយមើលទៅផែនការរបស់គាត់ហាក់ដូចជាបាយការហើយនៅខាងទូប្រុសស៊ូជីនយីនៅវិញគាត់ឲ្យកូនចៅរបស់គាត់ទៅស៊ើបមើលអំពីគ្រួសារលីននឹងឃើញថាខាងជាច្រើនរបស់គ្រួសារលីននឹងពិតជាមានឈ្មោះជាកម្មសិទ្ធិរបស់លីងសាវជីជាច្រើនក៏ពិតមែនក៏ប៉ុន្តែអ្នកដែលធ្វើពិតប្រាកដគឺជាលីងសាវវិញនៅនោះទេមើលទៅគេកំពុងតែរៀបចំផែនការរងចាំដល់ថ្ងៃប្រឡងបានមកដល់ហ្នឹងគេប្រកាសជាកលាប់ចាក់នៅក្នុងគ្រួសារតែកូនលីងហើយមិនឲ្យបងប្រុសរបស់គេនឹងបានដឹងទេនៅពេលនេះតួប្រុសគាត់ក៏បញ្ជាឲ្យកូនចៅរបស់គាត់ទៅស៊ើបអំពីចំណុចខ្សោយរបស់លីងសាវវិញបន្ទាប់មកហ្នឹងគាត់ក៏ទៅមើលរបស់របរហើយរំលឹកអនុស្សាវរីយ៍ដែលគាត់ជាមួយនឹងតួស្រីហ្នឹងគឺបានថើបគ្នាម្ដងហើយម្ដងទៀតនោះគាត់ក៏សប្បាយលួចញញឹមនៅក្នុងចិត្តមិនអស់ចិត្តហ្នឹងក៏ញញឹមចេញមកខាងក្រៅទៀតហើយក៏ធ្លុយមាត់និយាយថាការពិតទៅមានគេនៅក្បែរខ្លួនមានទំនួលខុសត្រូវមួយក៏ជារឿងល្អណាស់ដែរតើពិតជារឿងដែលមិនគួរឲ្យអ្នកស្មានថារឿងចឹងសោះបែរជាខ្ញុំសប្បាយចិត្តទៅវិញលុះដល់ពេលព្រឹកឡើងស្រាប់តែតួស្រីទទួលបានសម្បត្តិមួយច្បាប់ដែលឈិនយីហ្នឹងគាត់បានខ្លាញ់បន្លំសំណេររបស់តួប្រុសហ្នឹងណាណាត់តួស្រីទៅជួបនៅក្នុងផ្ទះសំណាក់មួយនៅពេលនោះស៊ឺនីរបស់យើងគាត់ក៏ឆ្ងល់ថាមិនបានជាលោកពូណាត់ខ្ញុំទាំងព្រឹកអញ្ចឹងតើមានរឿងអីអញ្ចេះចឹងនាងក៏បានធ្វើដំណើរទៅកាន់ផ្ទះសំណាក់មួយហ្នឹងទៅប៉ុន្តែចូលទៅដល់នាងក៏សង្ស័យនៅក្នុងចិត្តដែរព្រោះអីនឹងស៊ូជិនយានមិនដែលណាត់នាងមកចម្លែកចម្លែកបែបហ្នឹងទេចូលមកដល់ព្រាមក៏ឃើញធូបក៏អបចម្លែកហ្នឹងក៏ពន្លត់ភ្លើងចោលទៅព្រោះសង្ស័យខ្លាចមានថ្នាំសណ្ដំប៉ុន្តែចូលឡើងនៅពេលដែលស៊ូជិនយានបានដើរទៅដល់ដែរគេក៏បានទទួលសម្បត្តិមួយដែលជិនយីបានខ្លាញ់បន្លំសំណេរជាស៊ីនៀនទួស្រីរបស់យើងហ្នឹងណាត់លោកពូទៅជួបក្នុងបន្ទប់ផ្ទះសំណាក់ហ្នឹងដែរទៅដល់ទីនោះព្រាមក៏ក៏បញ្ញាបញ្ញាបីក្មួយស្រីដាក់ទៅលើគ្រែក្មួយស្រីខ្លាំងខ្លាយទៅណាប៉ុន្តែដោយសារតែឥទ្ធិពលថ្នាំនឹងថ្នាំអីទៅទាំងអស់គ្នាធ្វើឲ្យស៊ូនៀនគាត់រវើរវាយខ្លាំងណាស់ហើយគាត់ក៏បញ្ចេញមនោសញ្ចេតនាប្រតិកម្មស៊ូជីនយីបានដឹងថាការពិតទៅខ្ញុំពិតជាស្រឡាញ់លោកខ្លាំងណាស់ខ្ញុំមិនចង់ឲ្យលោកធ្វើជាពូរបស់ខ្ញុំក៏មិនចង់ឲ្យលោកធ្វើជាដៃគូក្នុងការសងសឹកជាមួយខ្ញុំដែរក៏ប៉ុន្តែខ្ញុំចង់ឲ្យលោកនៅក្បែរខ្ញុំច្រើនជាងតែខ្ញុំមិនហ៊ានសារភាពទេព្រោះខ្ញុំខ្លាចចាញ់ម្ដងទៀតព្រោះកាលពីមុននោះគឺខ្ញុំបានចាញ់ឲ្យយល់ព្រមរួមរស់នៅជាមួយមនុស្សច្រឡំម្នាក់បាត់ទៅហើយការពិតទៅអ្វីដែលខ្ញុំបាននិយាយប្រាប់លោកថាវាគឺជាសុបិនដ៏ជឿចាប់ដែលមានគេបានសម្លាប់ខ្ញុំបានធ្វើបាបខ្ញុំនោះគឺមិនមែនជារឿងសុបិនទេប៉ុន្តែវាគឺជារឿងជាតិមុនរបស់ខ្ញុំតើលោកជឿដែរឬក៏អត់ទេនៅពេលហ្នឹងតួប្រុសគាត់ក៏និយាយថាខ្ញុំជឿភ្លាមៗហ្នឹងស្រាប់តែស៊ឺនៀនក៏ចាប់តួប្រុសថាបយកតែម្ដងទៅប
ដំបូងឡើយតួប្រុសគាត់ព្យាយាមហាមឃាត់ខ្លួនឯងដែរក៏ប៉ុន្តែដោយសារតែចិត្តរបស់គាត់នឹងក៏ស្រឡាញ់ស៊ីនៀនដែរទោះបីជាក្នុងពេលនេះគាត់ដឹងថាវាគឺជាអន្ទាក់ដែលជីងជីបានរៀបចំឡើងក៏ដោយគាត់ក៏ឆ្លៀតឱកាសក្នុងការភ្លក់បបោមាត់ដ៏រលោងរបស់ស៊ីនៀនបន្តិចសិនដែរបងប្អូនប៉ុន្តែដល់ទៅពេលមើលឃើញថាស៊ីនៀននឹងហាក់ដូចជារៀងហួហាទៅណាគាត់ក៏បញ្ឈប់នាងតែម្ដងទៅដោយគាត់បានវាយនាងឲ្យសន្លប់បន្ទាប់មកណាក៏បីនាងរៀបតែនឹងចាក់ចេញពីបន្ទប់មួយនឹងទៅហើយស្រាប់តែឮសំឡេងរបស់ឈិនជីបាននាំលីងសាវឹងទៅដល់ណានៅពេលនោះគាត់ក៏ទៅសម្រាប់នៅលើក្រែវិញទៅដើម្បីអស់បន្លាយហើយសម្ដែងបន្តទៀតរកឱកាសដើម្បីវាយបោកបោកអាក្រាតពីល្បិចកលរបស់ឈិនជីវិញក្រាប់ពីឈិនជីនៅខាងក្រៅនេះវិញកំពុងតែនាំលីងសាវឹងនឹងទៅមើលហើយគេបាននិយាយបណ្ដាថាថ្មីថ្មីនឹងលោកពូយូយ៉ាងរបស់ខ្ញុំគាត់ឆ្លៀតឱកាសបង្រៀនទៅកាន់ស៊ីនៀនអំពីការរកស៊ីជាច្រើនប៉ុន្តែមើលទៅពូគាត់ហាក់ដូចស្និទ្ធស្នាលគ្នាចម្លែកមានគេមករាយការណ៍ថាពីរនាក់នឹងអាសាណាត់គ្នាមកជួបគ្នាក្នុងបន្ទប់ផ្ទះសំណាក់មួយហ្នឹងណាអញ្ចឹងខ្ញុំចង់ឲ្យលោកទៅមើលបន្តិចប៉ុន្តែដំបូងឡើយលីងសាវិនក៏បាននិយាយថាមិនចាំបាច់កាច់កងច្រើនទេឆាប់និយាយចំចំណុចតែម្ដងទៅខ្ញុំគ្មានពេលស្ដាប់នាងទេតែនាងក៏ចង់បង្កបញ្ហាអីទៀតហើយនៅពេលហ្នឹងឈិនជីថាឥឡូវទៅមើលគ្នាជាមួយខ្ញុំសិនទៅលោកប្រកាសជាដឹងហើយអញ្ចឹងពួកគេក៏នាំគ្នាដើរចូលមកក្នុងបន្ទប់ហ្នឹងស្រាប់តែឃើញថាលោកពូលោកមួយហ្នឹងគឺកំពុងតែគេនៅលើគ្រែតែមួយជាមួយនឹងគ្នាឈិនជីក៏ត្រឡប់ទៅវិញថាចង់ជួបជាមួយនឹងឪពុករបស់ខ្លួនចង់យករឿងហ្នឹងទៅប្រាប់ឪពុករបស់ខ្លួនប៉ុន្តែក៏ត្រូវបានសាវិនខាត់ថាខ្ញុំមិនអោយនាងទៅប្រាប់ឪពុករបស់នាងទេនៅពេលនោះស្រាប់តែតួប្រពន្ធយូនគាត់បានបើកភ្នែកមកធ្វើឈិនជីនឹងគាត់ឡើងភ័យតែម្ដងឋានៈជាលោកពូយូយ៉ាងគាត់ក៏និយាយថាយ៉ាងម៉េចដែរនេះគឺជាការរៀបចំរបស់នាងមែនអត់ទេលេងឆ្អែតហើយឬនៅឈិនជីក៏បដិសេធថាខ្ញុំមិនដឹងអីទេលោកពូក៏ប៉ុន្តែខ្ញុំគ្រាន់តែធ្វើតាមបញ្ជាពុករបស់ខ្ញុំនឹងឲ្យមករកប្អូនស្រីតែប៉ុណ្ណោះប៉ុន្តែគេដឹងហើយថាឈិនជីនឹងគឺជាអ្នករៀបចំបបាយកលនឹងបាត់ទៅហើយនៅពេលហ្នឹងយូយ៉ាងគាត់ក៏និយាយថានេះគឺជាសម្បត្តិដែលអ្នកបានខ្លាញ់បន្លំជាអសររបស់ស៊ឺនៀនប៉ុន្តែមិនដូចនោះទេព្រោះអសររបស់ស៊ឺនៀនគឺមានកម្លាំងជាងនេះចំណែកឯស៊ឺនៀនវិញក៏យកសម្បត្តិដែលនាងបានទទួលមកដែលឈិនជីនឹងបានខ្លាញ់បន្លំជាអសររបស់លពូយូយ៉ាងហ្នឹងដល់នាងចំណាំបានថាអសររបស់ឈិនជីសរសេរហ្នឹងគឺអស់ចុះពីលើមកក្រោមប៉ុន្តែអសររបស់យូយ៉ាងគឺអស់ពីឆ្វេងទៅស្ដាំវិញទេក៏ប៉ុន្តែដោយសារតែឈិនជីក៏នៅតែបដិសេធគាត់ថាគាត់មិនដឹងអីនោះយូយ៉ាងគាត់ក៏គំរាមថាអញ្ចឹងឲ្យទៅយកគ្រូពេទ្យមកពិនិត្យក្នុងបន្ទប់មួយនេះប្រកាសជាដឹងថាក្នុងបន្ទប់មួយនេះគឺមានថ្នាំស្អីខ្លះហើយស៊ឺនៀនក៏សួរទៅកាន់សាវិនថាយ៉ាងម៉េចនៅពេលនេះលោកអស់ចំណល់ហើយនៅសាវិនក៏ត្រឡប់ទៅវិញបាត់ទៅទើបស៊ឺនៀននឹងគាត់ក៏និយាយដឺចំអកទៅឲ្យឈិនជីថាយ៉ាងម៉េចដែរមើលទៅនាងចង់សម្លាប់យើងក៏សម្លាប់បានចង់រៀបចំអបាយកលទម្លាក់កំហុសមកឲ្យយើងក៏បានទៀតចង់ធ្វើបាបយើងច្រើនដងណាស់មកហើយប៉ុន្តែនៅតែបាននេះបានសំថានាងកើតពឹតជាគ្មានបានប្រយោជន៍អីទោះបីតែបន្តិចមិនឆ្ងល់ទេដែលថាសាវិនបែរជាងាកមកចាប់អារម្មណ៍ចំពោះខ្ញុំវិញនោះឈិនជីគាត់ខឹងខ្លាំងមែនទែនគាត់ថានៅលើលោកនេះរបស់តែខ្ញុំចង់បានហើយខ្ញុំមិនដែលយកថាមិនបាននោះទេចាំតែមើលទៅនាងចាំតែមើលទៅបន្ទាប់មកនៅពេលដែលពូនឹងក្មួយដើរត្រឡប់មកដល់ផ្ទះវិញហ្នឹងស្រាប់តែសាវិនគេរត់មកតាមសួរជាមួយនឹងស៊ីនៀនថាស៊ីនៀនខ្ញុំចង់និយាយជាមួយនាងតែពីរនាក់បន្តិចបានដែរឬក៏អត់ទេប៉ុន្តែដល់ពេលដើរមកនឹងឯងគឺលោកពូយូយ៉ាងគាត់ក៏ដើរតាមក្រោយទៀតសាវិនគាត់ក៏សុំលោកពូយូយ៉ាងថាកុំឲ្យដើរតាមពួកខ្ញុំបានដែរឬក៏អត់ប៉ុន្តែស៊ីនៀនថាលោកពូមិនមែនជាអ្នកក្រៅនោះទេម្យ៉ាងវិញទៀតបើលោកនៅតែងឹងឆ្ងល់អំពីរឿងមុននឹងបន្តិចហ្នឹងយើងមកនិយាយទាំងអស់គ្នាតែម្ដងទៅសាវិនថាអត់ទេតាំងពីដើមមកគឺខ្ញុំមិនដែលសង្ស័យចំពោះនាងនោះទេចិត្តរបស់ខ្ញុំគឺនៅតែស្មោះត្រង់ចំពោះនាងជឿជាក់មិនលើនាងហើយពិតជាចង់រៀបការជាមួយនាងពិតមែនប៉ុន្តែអាសម្ដីទាំងអស់ហ្នឹងកាលពីមុនមិនមែនចឹងទេស៊ីនៀនក៏សម័យរឿងកាត់ឡើងចំពោះនាងកាលពីជាតិមុនរបស់នាងទៅចោះយើងនិយាយចឹងណាវាស្រួលយល់នៅពេលដែលនាងបានរៀបការជាមួយនាងសាវិននោះឈិនជីក៏ធ្លាប់រៀបចំអបាយកលបែបហ្នឹងដែរគឺឲ្យអ្នកអំរើប្រុសម្នាក់ចូលទៅក្នុងបន្ទប់របស់ស៊ីនៀនបន្ទាប់មកហ្នឹងក៏ហៅសាវិននឹងទៅមើលហើយក៏ចោទប្រកាន់ថាពួកគេនឹងលួចសហាយស្មន់ជាមួយនឹងគ្នានៅពេលនោះសាវិនគឺពិតជាជឿតាមសម្ដីរបស់ឈិនជីព្រោះកាលនោះគឺគេបានឲ្យតម្លៃទៅកាន់ឈិនជីខ្ពស់អ្នកណាដែលប្រោសប្រយោជន៍ទៅឲ្យគេខ្លាំងគេប្រកាសជាឲ្យតម្លៃទៅកាន់អ្នកហ្នឹងហើយទើបអ្នកឃើញដល់រឿងហ្នឹងហើយនឹងស៊ឺនៀនគាត់ក៏ហៅលោកពូលោកពូយូយ៉ាងជួយវាយគេឲ្យខ្ញុំបន្តិចយូយ៉ាងនោះមិនខ្វល់ច្រើនទេឮតែក្មួយប្រែវាយរត់មកវាយយកវាយយកតែម្ដងចំណែកឯសាវិនវិញគេឆ្ងល់ថាមិនបានជានាងឲ្យគាត់មកវាយខ្ញុំអញ្ចឹងតើមានរឿងកើតឡើងទៅមិនបានជានាងស្អប់ខ្ញុំខ្លាំងម្ល៉េះស៊ឺនៀនថាទី1គឺលោកសង្ស័យចំពោះខ្ញុំបើសង្ស័យគ្នាមិនអាចរកស៊ីជាមួយគ្នាបានទេទី2ទៀតលោកថាស្មោះត្រង់ចំពោះខ្ញុំប៉ុន្តែនៅពេលដែលមានរឿងកើតឡើងនោះលោកគ្រាន់តែត្រឹមតែឈរមើលតែប៉ុណ្ណោះទេទុកឲ្យឈិនជីណាចាត់ប្រកាន់ខ្ញុំតាមតែអំពើចិត្តដូច្នេះហើយពួកយើងសម្រេចថាឈប់និយាយរកគ្នាឈប់ធ្វើការរកស៊ីជាមួយគ្នាបន្តទៀតទៅនិយាយគម្រាមគេរួចហើយនឹងឯងស៊ឺនៀនគាត់ក៏ចង់ដាក់ចែងប៉ុន្តែសាវិនវិញក៏និយាយថាឈប់សិនស៊ឺនៀនបើនាងមិនទុកចិត្តខ្ញុំទេគិតស្មានតែខ្ញុំមកបោះប្រាស់នាងមិនអីទេចាំខ្ញុំត្រឡប់ទៅវិញខ្ញុំប្រកាសជាប្រាប់ឪពុករបស់ខ្ញុំឲ្យមកចូលស្ដីដណ្ដឹងនាងភ្លាមភ្លាមហើយពួកយើងនឹងរៀបការជាមួយគ្នាតែម្ដងទៅយ៉ាងមិនទៅដែរស៊ឺនៀនថាបានប៉ុន្តែកុំភ្លេចសន្យារបស់លោកគឺត្រូវយករូបមន្តដើមនៅក្នុងគ្រួសាររបស់លោកធ្វើកំជួយហ្នឹងមកធ្វើជាបណ្ដាការខ្ញុំមកអញ្ចឹងគេក៏យល់ប្រកបទៀតគាត់ទៅលឺថាសាវិនគឺចង់មកស្ដីដណ្ដឹងមែនទែនហើយនោះក៏ធ្វើឲ្យជីងជីវិញគាត់ស្ទើរតែឈួតហើយទាំងអស់គ្នាគាត់ខឹងខ្លាំងណាស់គាត់កំពុងតែយំទួញសោកបោកខ្លួនហ្នឹងឲ្យឪពុករបស់គាត់ជួយថាពុកមិនបានជាអញ្ចឹងកែងកាប់ពីមុនពុកនិយាយថាសាវិនគឺជារបស់ខ្ញុំហី
ប៉ុន្តែនៅក្នុងពេលនេះឥឡូវពួកគេជិតរៀបការហើយតើខ្ញុំធ្វើយ៉ាងម៉េចទៅមើលទៅស៊ឺនៀនម្ដងនេះមិនដូចជាស៊ឺនៀនជាក្មេងស្រីស្រុកស្រែកាលពីមុនទេនាងហាក់ដូចជាខុសផ្លាយដូចជាអ្នកដទៃសុទ្ធសាតើនាងត្រូវខ្មោចចូលទៅដឹងពុកពុកជួយខ្ញុំផងនាងគួរឲ្យខ្លាចខ្លាំងណាស់លុះថ្ងៃស្អែកឡើងនោះសាវិនក៏ជួបបណ្ដាការមកតែម្នាក់ឯងអត់មានឃើញចាស់ទុំរបស់គ្រួសារគេមកទេលោកម្ចាស់ឆឹងក៏សួរថាម៉េចបានជាមានចាស់ទុំអញ្ចឹងឬមួយក៏ចាស់ទុំក្នុងគ្រួសាររបស់ឯងមិនពេញចិត្តជាមួយនឹងមង្គលការនេះទេចំណែកឯលោកពូយូយ៉ាងវិញគាត់ក៏សួរថាចុះឯណាពាក្យសន្យារបស់ពួកយើងឬប្រមុនដើមមិនក៏មិនឃើញយកមកជាមួយផងនៅពេលនោះស្រាប់តែសាវិននឹងគេក៏កលាស់ថារូបមន្តដើមអីគេរូបមន្តដើមគឺសម្រាប់គ្រួសាររបស់ខ្ញុំហើយនៅពេលដែលស៊ឺនៀនរៀបការជាមួយខ្ញុំហើយនោះពួកយើងនឹងខ្លាចតែជាគ្រួសារតែមួយចាំបាច់យកមកប្រគល់ឲ្យធ្វើអីគឺវានឹងខ្លាចជារបស់នាងអូតូម៉ាទិកទៅហើយនឹងចាំពេលនោះចាំខ្ញុំឲ្យនាងក៏បានដែរសំខាន់ឲ្យតែរៀបការរួចសិនយូយ៉ាងលឿនចឹងហើយក៏ចាប់ដើមខឹងថាឯងក្បត់ពាក្យសន្យាបាត់ទៅហើយឃើញទេនៅពេលហ្នឹងលោកម្ចាស់ឆឹងគាត់ក៏សួរទៅកាន់យូយ៉ាងថាយូយ៉ាងហេតុអីបានជាឯងត្រូវការរូបមន្តដើមធ្វើកម្ជួយរបស់គ្រួសារលីងទៅវិញសម្ដីនឹងធ្វើឲ្យលោកម្ចាស់ឆឹងគាត់សង្ស័យអំពីសមាជិករបស់យូយ៉ាងហ្នឹងណានៅពេលនោះយូយ៉ាងគាត់ក៏បកស្រាយថាដោយសារតែអញ្ចេះទេព្រោះនៅក្នុងគ្រួសាររបស់យើងមានតែស៊ីនាងតែម្នាក់គាត់ដែលចេះធ្វើកម្ជួយហើយក៏ជារូបមន្តរបស់នាងដែរបើនាងរៀបការចេញទៅផុតទៅនឹងវាគឺជាការខាត់បងរបស់យើងអញ្ចឹងហើយនឹងបានជាខ្ញុំត្រូវការរូបមន្តដើមរបស់គ្រួសារតកូលីងនឹងយកមកធ្វើជំនួសវិញស្រាប់តែភ្លាមនោះស៊ឺនៀនគាត់ក៏ចេញមកដើម្បីកុំឲ្យលោកម្ចាស់ឆឹងសង្ស័យចំពោះយូយ៉ាងហ្នឹងគាត់ក៏និយាយថាការពិតទៅអត់ទេពុកទោះបីជាគ្មានរូបមន្តនោះយកមកធ្វើជាបណ្ដាការក៏ខ្ញុំសុខចិត្តរៀបការជាមួយនឹងសាវិនដែរគ្រាន់តែខ្ញុំនឹងចង់សាកល្បងចិត្តរបស់គេតែប៉ុណ្ណោះទេហើយម្យ៉ាងមួយទៀតមើលទៅលោកពូយូយ៉ាងគាត់យល់ច្រឡំចំពោះសម្ដីរបស់ខ្ញុំតែប៉ុណ្ណឹងឯងអត់មានរឿងអីធំដុំទេពេលហ្នឹងនៅចំពោះមុខរបស់អ្នកដតីអញ្ចឹងទាំងអស់គ្នាលោកម្ចាស់ឆឹងដែលជាឪពុកដែលអាក្រក់ហ្នឹងគាត់និយាយធ្វើដូចជាគាត់នឹងអល់ហល់ចំពោះកូនស្រីណាអញ្ចឹងគាត់ថាកូនស្រីទោះបីជាថ្ងៃក្រោយឯងរៀបការទៅគ្រួសារលីងក៏ដោយប៉ុន្តែគំភ្លេចថាគ្រួសារឆឹងនៅតែជាផ្ទះរបស់ឯងនៅតែជាខ្នងមកឯងរបស់ឯងជារៀងរហូតលុះចេញផុតពីហ្នឹងមកយូយ៉ាងគាត់ក៏មកតាមស៊ឺនៀនថាមិនបានជានាងយល់ព្រមរៀបការជាមួយនឹងគេអញ្ចឹងខ្ញុំដាច់ខាត់មិនយល់ព្រមជាមួយនាងទេមិនគួរលះបង់ខ្លួនដើម្បីតែយករូបមន្តនឹងមកឲ្យខ្ញុំបែបហ្នឹងទេនៅពេលហ្នឹងស៊ឺនៀនថាម៉េចលោកខាត់ខ្ញុំនឹងក្នុងនាមជាអីជាពូរបស់ខ្ញុំយូយ៉ាងឬមួយក៏ជាអ្នករួមដៃគ្នារួមគំនិតគ្នាដើម្បីតែសងសឹកឬមួយក៏ជាអ្វីផ្សេងទៀតតើលោកមានសិទ្ធិអីមកខាត់ខាងខ្ញុំទៅម្យ៉ាងវិញទៀតខ្ញុំបានគិតដឹងរួចជាមុនទៅហើយថាបើទោះបីជាខ្ញុំរៀបការជាមួយនឹងគេក៏មិនប្រកាសថាបានរូបមន្តដើមនឹងដែរប៉ុន្តែបើខ្ញុំមិនបថយរៀបការជាមួយគេទេតើពេលណាទៅយើងអាចសម្រេចផែនការរបស់យើងទៅម្យ៉ាងវិញទៀតបើខ្ញុំរៀបការជាមួយនឹងគេហើយអាចយករូបមន្តនោះមកឲ្យលោកបាននោះក៏សម្រាប់បំណងរបស់លោកមិនល្អចំពោះលោកទេអីក៏ប៉ុន្តែមិនចាំបាច់ពិបាកចិត្តទេព្រោះឯងខ្ញុំមិនមែនលះបង់ខ្លួនឯងដើម្បីលោកឡើយកុំឲ្យតម្លៃខ្លួនឯងខ្ពស់ពេកព្រោះពួកយើងទាំងពីរនេះមិនត្រូវជាអ្វីនឹងគ្នាទេនៅពេលហ្នឹងយូយ៉ាងហាក់ដូចជារៀងអន់ចិត្តដែរហាមឃាត់គេមិនបានហើយខ្លួនឯងនឹងអត់ហ៊ាននិយាយថាខ្លួនឯងនឹងស្រឡាញ់គេទៀតហើយគេថាខ្លួនឯងនឹងមិនត្រូវអីជាមួយនឹងគេទៀតហ្នឹងក៏ដើរចាក់ចេញមកទាំងក្រៀមក្រំណាស់ដូចជាឈ្លោះគ្នាអញ្ចឹងលោកម្ចាស់ឆឹងនេះវិញក៏ឆ្ងល់ថាឲ្យគេទៅស៊ើបប្រវត្តិរបស់យូយ៉ាងប្រហែលដូនទៅហើយដូចគ្មានអ្វីគួរសង្ស័យទេប៉ុន្តែថ្ងៃនេះសុកសុកគេបាយជាចង់បានរូបមន្តរបស់គ្រួសារតកូលីងនៅពេលហ្នឹងទៅជិញយីដេកកូនស្រីក៏ប្រាប់ថាពួកខ្ញុំដូចជាឃើញលោកពូយូយ៉ាងហ្នឹងមានទំនាក់ទំនងជិតស្និទ្ធផ្លែជាមួយនឹងស៊ឺនៀនខ្លាំងណាស់ដូចជាមិនត្រឹមតែជាពូនឹងក្មួយទេអញ្ចឹងនៅពេលនេះលោកម្ចាស់ឆឹងក៏គិតថាវាវហើយកាលពីមុនយើងមានចិត្តសន្តោសប៉ុណ្ណីគិតថាពួកគេគឺជាសាច់ញាតិរបស់ពួកយើងអញ្ចឹងបាទយើងមិនសម្លាប់ពួកគេប៉ុន្តែម្ដងនេះមើលទៅมันអាចមានធម៌មេត្តាទៀតទេมันអញ្ចឹងទេអាចនាំទុកចំពោះពួកយើងវិញហើយត្រូវតែបញ្ញាបញ្ញាចាត់ការពួកគេទាំងពីរចោលតែម្ដងទៅចំណែកនៅខាងយូយ៉ាងវិញគាត់ឲ្យកូនចាស់របស់គាត់ទៅស៊ើបអំពីរឿងធូបក្រអូបដែលបងប្រុសរបស់ខ្លួនបានឲ្យមកហ្នឹងណាគឺយកទៅឲ្យគ្រូពេទ្យពិនិត្យនៅពេលនេះគឺចេញលទ្ធផលមកទៅហើយថានៅក្នុងធូបក្រអូបហ្នឹងគឺមានសារជាតិពុលគឺពុលម្ដងបន្តិចដែលធ្វើឲ្យមនុស្សអាចស្លាប់បានប៉ុន្តែអត់បានដឹងខ្លួនទីមុននោះទេគឺសុខភាពនឹងចុះខ្សោយម្ដងបន្តិចនៅពេលនោះយូយ៉ាងក៏ចាប់អារម្មណ៍ហើយបារម្ភចំពោះទួស្រីរបស់យើងស៊ឺនៀននោះខ្លាចនឹងទៅថ្នាំអំពុលអញ្ចឹងក៏បញ្ញាបញ្ញារត់ត្រឡប់ទៅរកស៊ឺនៀនវិញគ្រាន់តែដល់នឹងអត់និយាយច្រើនទេប្រមុននឹងឆ្លោះគ្នាប្រាប់ឲ្យស៊ឺនៀនហុចដៃមកបន្ទាប់មកគាត់ក៏យកមកជុលប្រាក់ចាក់ឲ្យមានឈាមបតក់ចូលទៅក្នុងទឹកដើម្បីពិនិត្យមើលថាតើទឹកក្នុងខ្លួនរបស់ស៊ឺនៀនមានត្រូវថ្នាំអំពុលដែរឬក៏អត់ហើយគាត់អត់ទាន់និយាយផងនឹងស៊ឺនៀនថាយ៉ាងម៉េចមុនខឹងជាមួយខ្ញុំដើរត្រឡប់ទៅវិញបាត់ទៅហើយប៉ុន្តែឥឡូវរត់ត្រឡប់មកហ្នឹងគឺបារម្ភចំពោះខ្ញុំមែនអត់ខ្លះខ្ញុំត្រូវតាមអំពុលមែនអត់ទេបានជាបញ្ញាបញ្ញាត្រឡប់មកវិញទាំងបែបហ្នឹងអញ្ចឹងយូយ៉ាងគាត់ឡើងគាំងតែម្ដងគាត់ដឹងថានិយាយថាម៉េចទេព្រោះគាត់រៀងអៀនផងរៀងខ្មាស់គេផងអញ្ចឹងណាអញ្ចឹងក៏មកនិយាយបន្លែបន្លំថាយ៉ាងម៉េចបើខ្ញុំគិតថារៀងស្លាប់ទៅបានពីណាគេសហការធ្វើការងារមួយខ្ញុំបន្តទៀតប៉ុន្តែបើមើលតាមសម្ដីរបស់នាងវិញដូចជាមិនបានត្រូវតាមអំពុលទេបានជាសម្ដីខ្លាំងបែបហ្នឹងពីនេះហ្នឹងក៏ឆ្លោះគ្នាបែបសបាយនឹងទៅដោយស៊ឺនៀនបាននិយាយថាកុំអរំអីបើគាត់ចង់អំពុលខ្ញុំមែនណាមែនកាលពីមុនហ្នឹងគឺស្លាប់តែលោកពូទេហើយខ្ញុំអត់មានកាត់អីផងហ្នឹងព្រោះអីខ្ញុំនៅជាមួយលោកពូមករហូតលុះដល់ពេលព្រឹកបន្ទាប់ឡើងលោកម្ចាស់ឆានហ្នឹងគាត់ក៏ហៅយូយ៉ាងទៅជួបម្ដងទៀតដោយនៅពេលនោះគឺមានភ្ញៀវចម្មុកចម្លែកប្រមាណអ្នកគួយខ្លាចដូចជាចៅប្រៃអញ្ចឹងណា
ลงมาจากช่างก็หดกุดมวยแต่เอาอยู่อย่างมืดถ้าสกอลวิดาหรือก็อัตเตอยู่อย่างทานนี่คือจิกกุดคลามมอนแต่ตาปัจจุบันแมนเชสเตอร์บอกกำรอสำหรับแต่ในปีนั้นลงมาจากช่างบานเยธาการเป็นบนบรรทออปีกรูซาซูวินิเตอร์นั่นอ่ะคือไออัดจุดจุดกุดหนึ่งเตะก่อนแต่เคยกุดหนึ่งไอคลาใหญ่ปนตายในปีนี้มันบานจีไอนั่นมือเตอร์ด้วยจิกเป็นปฏิกรรมโดยการเป็นบนจังอยู่อย่างทาโจ้ในปีเด็กยมกำปองแต่เป็นเด็กจมือเนื้อแต่มันในไอนู่หากกิดไว้ปีเนตเตยนู่บองเพราะก็มันได้บานแต่สูสกตุกชมได้เปิดประกอบได้จิจารันช่างบานกับลองพอตเตอร์มันเนื้อประกอบจิมินกาปลายปลุกหากชมนั้นก็เล่นมีนปฏิกรรมจมูกกุดหนึ่งด้วยการเป็นบนเตียได้สำหรับแต่เป็นนั่งลงมาจากช่างก็ส่งมือสละสนามระบุระบบอยู่อย่างการเป็นบนนั่งนะกอดจังดอกมือปนไตอยู่อย่างคอร์กท่าจำชมดอกบองเพราะมือเด็กลุ่นไอติจ่อเพลียมเพลียมนั้นก็มีนักบอมรามันเนี่ยบานรถใส่มาปรับทางวิวห้อยลงมาจ้างมีนเพลิงใช้ให้ยังปุกเกะกับบังปัญญาเตอร์บรรทุกเดมินเพลิงเชนุคือชื่อบรรทุกระบบซื้อนินได้กำปองแต่ดักเครื่องบรรดาการระบบครัวซาลิงบันเจอมาเอาอีนั่งกรุบเนี่ยกำปองแต่ปัญญาสลอนสลาวบนรถเพลิงนู้ซื้อนินก็มีนาการยกสบายคลายได้เกตปลาสำหรับบัดบังเพื่อจีสละสามระบบสันลายยังน่ายกมาเอาอยู่อย่างให้บันปรับท่าลูกปูระบบยมเปิดประกอบคือมีสละสามระบบสันลายอะไรนี่อะไรนี่ยังอยู่ยังก็ชื่อดอกการทารถโจมขนมบรรทุกระบบซื้อนินดำใบติดยกระบบมีน้ำลายเจนบรรทุกเมาก็บัดสละสนามระบบที่อ่อนเลยคลุนลูดอเปลบนรถเพลิงจับสับกรบอหายนั่งก็หมดดอกอ้าบังหันจากการบองปล่อยเมื่อเคยสละสนามสละในกลายนี้กลายนี้ตราแต่ตามการรีบรอบโดยการไปบนนั่งก็ถอยลงมาจากช่างแรงสังไซตบัดแต่จับรถพอตามมันบานกับเป็นเม้นบรรทายจัดปรองประหยัดจมูกอยู่ยังคือกวาดเนื้อแต่เมียนจังบรรทออเป็นยังเมาอยู่ยังก็มาออกลแต่การซื้อเนียนได้ปิดจิตฉลาดชีวิตหัดจุยกวาดตอนไปเรียนมันจังเตสมาสเพียร์บอกว่าคือประกาศจิตใบกายซึ่งเห็นท่าจุยโลกก็โดยจะจุยชมได้โปรโพปีนี้นั่นเหมือนดังอย่างไม่เตะเปคล้าสกามาเพียระบอบปุกวัดสกามาเพียบได้สลายคณีนั่นคือสนัดสนาคลั่งแมนแปนปนท้ายเปคล้าไว้ยังทวดโดจิมสกอตคณีทวดโดจิมินกำนมจมูกคณีทวดโดจิมันเฮียนสลายคณีจังอดังท่าอย่างไม่เตะควอนตาธาปีนึงอัตอมินปีนาเกซาระเพียบด้วยการแนะนำมันเนี่ยเตะแต่งทางโปรกับมันตอนซาระเพียบทางทางสไลกับมันตอนซาระเพียบฮาวยูยังกับสู้ด้วยการสื่อเนียนทามมัดบานจีเนียงทรอปมินตำแหน่งตำนองจมูกหนึ่งซาวเวนจังเมื่อท้าโดยสนัดสนาจมูกคณีเนื้อเพลงว่าซึ่งนิ่งก่อนใหญ่ท่าโดยซาแต่การไปมนนั่งขนมเตี้ยนั่งคือทรอปมีนักีเพย์มาดองได้ให้ขยมบาดสมาตังเป็นนางเมาโดยซาแต่ขยมสลบในขนมเพลิงวิตาหนึ่งสลับคือบานซาวเวอร์นั่งมาช่วยสังกูขยมตอนเปเวลีเนื้อขนมเป็นนั่งสลับแต่อยู่อย่างกวาดสมาสมัยแต่การเติบโตมวยนั่งหายเมื่อเติร์ดโดยจีกวาดเตจีเนจช่วยซาซึ่งนิ่งนั่นนะเหม็นจีซาวเวอร์เต้ปนใต้กว่าหินใหญ่จริงๆก็เพื่อปนที่หนึ่งใหญ่เรื่องเซ็งเซ็งบรรทอนแต่ตีระบบกบุกเกียงเตอร์เมื่อเตอร์สร้างสบายจมูกเงียบแต่มาดองไฟบัตเตอร์เพสกะกามเองบ่าวเองกูถนัดตั้งปนใต้ด้วยจากเป็นภัยปรวยเตบรรทอนมอกแล้วมันจะช่างกับบานหายสื่อในติดจูบหายกวาดบานเจธาการเปิดเตอร์นั่งกวาดเมียนเตรียมกองได้มวยตกสำหรับมังกรการระบกโกนจบองโกนใส่ปะปนดาวระบกวาดคือชิงจีนูปนใต้เนปีนี้บายจีสื่อในรีบการมนต์เวงจังหายกวาดก็สกัดยกโกนได้กองได้นั่งมาประกอบต่อสื่อในตามมาดองเตอร์หายกวาดบานเจธาสมตัวพองโกนใส่ปะหายจีไอนั่งโยจะลำจับปูปุกระบกละหดมาวได้สารแต่ปุกมันได้มันเฟือละอ้อจับปูไอปนใต้ปุกคือมีแฮตพอระบกปุกได้แล้วนี่เกี่ยวกองได้ได้ปกเตรียมสำหรับไอ้โกนจะบองโกนทุกสอบจะบอกว่าปกนั่งเรียบกาปันท้ายปกโยมาไอ้ไอ้เป็นนี่ผู้ไอ้เรียบกามนซื้อนิ้นก็ไอ้ปกระบอกล้วนเปย์เอาไอ้หันต้องเปย์นั่งนิ่งดังทำไม่เตะรวมเพิ่มจัดเปย์ดึงมือกับกระดกดูเปย์สบายจัดเปย์ก็มันดังได้คือยมหัวตะพนัยตบตะพนัยปุ่มบานขนมจัดคือจังบานไอ้ปกละอ่อนเนี้ยปุ่ยบารมจัมปูนิ่งมันแต่ไอ้ปกจะแสดงไว้บายจีปราปรานิ่งตายปะปันดังเตะหายถึงเวอร์ระบอกว่าขนมเปย์นี่มันดังท่าปัดดึงมือกับคลายคลายพอง